ចាសសូមគោរពជំរាបសួរដល់អស់លោកលោកស្រីប្រិមត្តដែលលោកកំពុងតបស្ដាប់វិទ្យុបារាំងអន្តរជាតិ FE ពីចម្ងាយជួបគ្នាជាថ្មីទៀតហើយនៅក្នុងនាទីបុគ្គលិក FE និងប្រិមត្តអ្នកស្ដាប់របស់យើងពុំប្រកថ្មីនៅក្នុងនេះក៏យើងគោរពអញ្ជើញបងជាតារាភាពយន្តជើងចាស់មួយរូបចា៎អូយជា idol របស់ខ្ញុំហ្នឹងណាមែនជាប្រុសចាស់ហេជា idol ប្រុសចាស់ជួបប្រុសក្មេងបងការបងនៅកំឡោះស្អាតណាបាទអីកាលនៅកំឡោះក្មេងបាទដល់ហើយយើងចាស់ចាស់តែម្ដងចា៎អឺនិយាយទៅទៅបីមិនក៏ដោយបងអាយុច្រើនក៏ប៉ុន្តែមកផ្ទឹមមួយសម្រាប់ប្រុសក្មេងមើលតែ20ស្ដើងតាអូអញ្ចឹងប៉ុន្តែខ្ញុំរឹតតែមិនហ៊ានប្រៀបជាមួយលោកប្រធានទេបាទបាននិយាយកុំឲ្យគាត់លឺបាននិយាយលឺឃើញគាត់គឺលោកគាត់លឺឈាមគាត់ថាចាក៏ងាយលឺឈាមព្រោះគាត់ហាត់ប្រាណអូបានទៅកណ្ដាលក៏ដោយយើងសម្បីតាពេទ្យទៅដល់ណាក៏ដោយគេមុននៅផលិតសុខភាពគេមុននៅព្យាបាលយើងសួរទី1អាយុប្រហែលហើយទី2មានហាត់ប្រាណដែរអត់បើយើងហាត់ប្រាណគេថាអូខេគេផលិតដូចថាការព្យាបាលរបស់គេគេមានប្រសិទ្ធភាពតែពេលសួរយើងថាអត់ហាត់ប្រាណទេការព្យាបាលរបស់យើងការព្យាបាលរបស់គាត់នឹងយើងពិបាកបន្តិចចាអរគុណឲ្យប្រិមិត្តពិតជាឆ្ងល់ថាចំអត់តន់ប្រាប់ឈ្មោះផងឬសំឡេងតារាកិត្តិយសបាត់ឯងបាទឥឡូវនេះបងប្អូនខ្លះគាត់ថាមិនបាច់លឺមិនបាច់ឃើញមុខទេគ្រាន់តែលឺតែសំឡេងគេស្គាល់ចាប្រិមិត្តនៅសប្តាហ៍នេះនាងខ្ញុំបានអញ្ជើញចាលោកជាសំណាងចាដែលជាតារាកិត្តិយសនៅក្នុងកម្មវិធីបុគ្គលិក FE ប្រិមត្តស្ដាប់របស់យើងចាគាត់ជាតារាជើងចាស់ចាហើយរូបសម្បត្តិនៅតែសង្ហាដដែលចាហាត់ប្រាណតែបើសិនជាលាបពណ៌ខ្មៅវិញបាទនៅតែក្មេងដដែលឥឡូវគេមិនមែនហៅតារាទេបាទខ្ញុំពីអ្នកបងរោហ្នឹងទៅណាគេសួរតារាអញ្ជើញទៅណាតារាចា៎ណងដែរគេហៅបាទគឺឥឡូវចូលពាក្យហ្នឹងហើយហើយសម្ដែងទៀតសោតពេលខ្លះសម្ដែងតួក្មេងដូចយើងមិនសូវរវះហ្មងទេតែបើតួចាស់ដូចយើងត្រូវហ្មងត្រូវបាទឥឡូវតាមវ័យណបាទថ្ងៃមុនគឺថាផលិតកម្មជាកើនឡើងមុនតួធំជាបងប្រុសក្រោយមកជាឪពុកតែឥឡូវគេមើលទៅបើលៀបសោះគេថាឲ្យទៅតួតាវិញចាអរគុណដែលចាបងប្រុសផ្ដល់វត្តមានចាដ៏មានតម្លៃចាចូលរួមនៅក្នុងនីតិរបស់យើងចាហើយបងប្រុសមិនត្រឹមតែជាតារាសម្ដែងទេបាទចាគាត់ក៏ជាវិជ្ជបណ្ឌិតដែរខាងព្យាបាលចាចាបាទបងជាកូនអ្នកនៅរាជធានីភ្នំពេញឬក៏តាមបណ្ដាខេត្តបាទបាទអរគុណប្រុសក្មេងខ្ញុំជាអ្នកនៅរាជធានីដែរឪពុកស្រុកកំណើតគាត់នៅឯកំពង់ចាមកំពង់ចាមប្រៃពោស្រីសន្ធរហើយអ្នកម្ដាយគាត់នៅភ្នំពេញអូបាទបាទអញ្ចឹងខ្ញុំក៏កើតនៅភ្នំពេញភ្នំពេញនេះបាទអញ្ចឹងពួកលោកទាំងពីរមានឈាមជ័រជាអ្នកសម្ដែងសិល្បៈដែរឬក៏មិនបាទអត់ទេលោកឪពុកខ្ញុំគាត់ជាអ្នកគ្រូបង្រៀនកាលពីសម័យសង្គមរាស្ត្រនិយមហើយឥឡូវនេះគាត់ចែកឋានហើយនៅសល់អ្នកម្ដាយគាត់ជាស្ត្រីមេផ្ទះនៅទៅផ្ទះបងប្អូនប្រហែលអ្នកដែរបង
តិច8នាក់ចាស់ជាន់ដើមប្រកែបាទនឹងក៏ថាតូចតិចជាងគេហើយខ្ញុំកូនច្បងគេបងបង8នាក់ខ្ញុំ10បាទនឹងមានខាន់តិចបងប្អូនខ្លះខ្ញុំសួរទៅគាត់មាន15បាទដូចអញ្ចឹងហើយសុំទៅសារធម្មតាចំនួននោះដូចអត់មានការពៀរកំណើតអីដែរឥឡូវថាមើលត្រូវហើយការនោះហើយដូចសុខភាពរបស់គាត់ក៏ល្អដែរទៀតចាអត់មានចេះឈឺអីបាទបាទឥឡូវក្មេងៗឥឡូវបាទក្មេងៗឥឡូវឃើញកូនមួយកូនពីរគាត់ទ្រុឌទ្រោមគាត់ថាគាត់បាទចេះបាទ30មិនទាន់ប្របាក់ត្រីលែងបានហ្នឹងបាទលងប្របាក់លែងអលាស់ហើយអស់ហើយតាំងហើយបាទថ្ងៃមុនខ្ញុំសួរគេដែរថាម៉េចហើយឆឹងហើយបងហ្នឹងអាសួរដែរហាត់ប្រាណទេរវល់ហើយសួរម៉េចចុះបើងាកកន្លែងទៅជុំគ្នាអញ្ចឹងបាទជុំហូបបាទអញ្ចឹងក៏ដងប្របាក់មានលែងវាលែងអលាស់បាទវាឆក់មិនក៏លែងទៅមុខដែរតែលើកដៃស្អាតស្អាតសិនបាទចាហើយឥឡូវហ្នឹងវាសបោគីមីច្រើនផងចាទាំងបន្លែទាំងសាច់ដូចចឹងទៅពិបាកលោកណែមានគុណទាំងពីរលោកមិនមែនជាប់ឈាមជាប់ជាសិល្បៈតែអារម្មណ៍របស់បងផ្ទាល់ចាប់អារម្មណ៍លើការសម្ដែងជាសិល្បៈនេះវិញបាទបើនិយាយឲ្យចោះមែនតើបើពងកញ្ចក់ទៅចោះមុននឹងចាប់ដើមជាអាជីពសិល្បៈហ្នឹងដូចជាក្នុងចិត្តហ្នឹងហើយមិនចង់ទេបាទតែដោយសារកាលពីឆ្នាំ1994ហ្នឹងអកតាជីវភាពបានធ្លាក់ដល់កម្រិត0អញ្ចឹងទៅទាំងផ្ទះទាំងសបែងក៏អត់លោកឪពុកក៏ការងារមន្ត្រីរាជការហ្នឹងក៏បានប្រាក់ខែតិចបាទហើយអ្នកម្ដាយក៏ការរស់ស៊ីក៏បរាជ័យអញ្ចឹងការចិញ្ចឹមកូននិងការទទួលខុសត្រូវរបស់គាត់ត្រូវមានកម្រិតបាទហើយធ្លាក់ចុះទៀតមែនតើអញ្ចឹងហើយខ្ញុំក៏សម្រាប់ចិត្តចាប់ដើមសម្លឹងរកមើលថាតើធ្វើម៉េចអាចជួយលោកឲ្យបានគុណបានបាទដល់អញ្ចឹងហើយគឺតន់ឱកាសនៅក្នុងឆ្នាំ1996-97ហ្នឹងទស្សនាវដ្ដីជីវិតកំសាន្តដែលមានលោកឡរ៉ង់គាត់មកពីសុខបរាំងដែរហ្នឹងហើយមានស្ថាបនិករបស់គាត់ម្នាក់ទៀតហ្នឹងគាត់ក៏បានជាទស្សនាវដ្ដីជីវិតកំសាន្តហើយក៏ធ្វើការជ្រើសរើសគូសំជាងគេនៅក្នុងស្រុកខ្មែរយើងហ្នឹងជាដាក់ជាកម្មវិធីដើរម៉ូតផងហើយនឹងការសម្ដែងនៅពេលដើរម៉ូតហ្នឹងផងហើយមានអ្នកស្រីសាន់ដ្រាឡង់ឌីហើយក្នុងនោះកាលនោះលោកវងគារីនឹងគាត់នៅរស់ដែរគាត់បានជាអ្នកជួយជំរុញហើយនឹងលោកតោគុជព្រីដាណូនឹងគាត់ជួយជំរុញដែរជាសិល្បៈក៏ជាងចាស់ជារៀបច្បងរបស់ខ្ញុំនឹងអញ្ចឹងពេលដែលមុននេះបងប្រុសបាននិយាយពាក់ព័ន្ធទៅនឹងការចាប់ដើមដំបូងនៃសិល្បៈហ្នឹងគឺតាមរយៈទស្សនវិស័យពីរូបគូដែលស័ក្តិសមពីនឹងជាប់លេខ1ខ្ញុំជាប់លេខ3អូលេខ3លោកឧត្តមបតីជាប់លេខ1គូលោកឧត្តមបតីហើយគូលោកច័ន្ទរតមេតនីជាប់លេខ2ហើយខ្ញុំជាប់លេខ3អូបានហើយក៏បានចាប់ពីកំរៃនឹងមកក៏យើងចាប់ផ្ដើមបន្តការសិក្សាឲ្យខ្លៃផ្ទះឲ្យអីគេអញ្ចឹងទៅក៏បាន500ទូស្រីដែលស័ក្តិសមនឹងទូណាដែរមកគូរបស់ខ្ញុំក៏នោះឈ្មោះណាប់កេសីបាទឥឡូវនេះគាត់រស់នៅសហរដ្ឋអាមេរិកឯណោះអូបាទចាស់ស្គាល់កំបាត់មុខគាត់ឥឡូវបាត់ឈឹងហ្មងគាត់គាត់លេងចូលសិល្បៈគាត់ឈប់ហើយគាត់នៅសហរដ្ឋអាមេរិកនោះហើយជាក្នុងឱកាសនេះមុននឹងយើងចូលក្នុងកម្មវិធីរបស់បន្តទៀតសូមអរគុណនឹងជម្រាបសួរសុខទុក្ខបងប្អូននៅឯស្រុកបារាំងផងដែលជាអ្នកស្ថាបនិកនៅRFV នៅស្រុកបារាំងហើយនឹងបងប្អូនខ្មែរយើងនៅស្រុកបារាំងទាំងអស់សូមផ្ញើសេចក្តីនឹករលឹកនិងសូមជម្រាបសួរសុខទុក្ខទាំងអស់គ្នាពិសេសអ្នកស្រី
សង្វាបានពេជ្រចង្វាបានចាបាទលោកស្រីគាត់បានសភានៅឯស្រុកបារាំងនឹកឃើញគាត់កាលនោះរៀបចំជួបគ្នាគឺចាសរសើរនៅទីប្រសាលនៅទឹកដមរបស់គាត់មែនទែនដែលចាស់ចាស់សិល្បករជើងចាស់គាត់មានទីប្រសាលស្រដៃខ្ពស់មែនទែនសូមកោតសរសើរគាត់ដ៏ស្មោះហើយសូមជូនពរឲ្យលោកស្រីអ្នកមីងបានជួបតែសុខសុខភាពល្អនឹងបងប្អូនខ្មែរយើងនៅស្រុកបារាំងទាំងអស់ជួបតែសុខភាពល្អនិងជោគជ័យក្នុងការងារបាទបាទចាចាអរគុណច្រើនចំពោះបងប្រុសចាហើយប្រិមិត្តយើងក៏គាត់កំពុងតែបើកស្ដាប់មិនថានៅបារាំងទេនៅនៅអាមេរិកនៅអូស្ត្រាលីនៅកូរ៉េនិយាយទៅជុំសួរសុខទុក្ខទាំងអស់គ្នាចាទាំងក្នុងនិងក្រៅប្រទេសអរគុណហើយងាកមកក្នុងវិស័យសិល្បៈនៃការចូលប្លុករបស់បងប្រុសចាចាប់ផ្ដើមដំបូងគឺការដើរម៉ូដបាទចាដើរម៉ូដជាប់លេខ3បាទជាប់លេខ3ចាហើយបន្តមកទៀតថតរឿងបាទបន្តមកទូទាត់ជាតិកម្ពុជារួមជាមួយនឹងផលិតកម្មផ្សេងផ្សេងគាត់បានសម្លឹងឃើញហើយក៏ថតរឿងថតរឿងអត់បានជោគជ័យទេអត់បានប្រចាំងដោយសាររឿងនោះបានខ្លះទៅផលិតករគាត់ក៏មានភារកិច្ចផ្ទេរការងារទៅឯខេត្តអញ្ចឹងទៅការផលិតនឹងក៏បានអាក់ខានរហូតដល់ពេលនេះទៅហើយយើងបានរឿងអីចាំចំណងជើងវាខ្ញុំភ្លេចទៅហើយដូចជាចំនួននិរដីចំនួននិរដីបាទរឿងដំបងរឿងដំបងគេហើយអត់បានប្រចាំងទេតួឯងបងអឺមិនទេតួខូចបាទតួខូចតួធ្វើបាបអឺម្ដាយតួធ្វើបាបអីចឹងណាអូបាទដោយសារយើងកាលនោះអត់ទេបើតួខូចបើថាអត់បានចាក់អត់បាទដូចតួឯងចាំចាក់ដូចព្រោះក្មេងថាកាលនោះនៅកន្លោះស្អាតណាស់ហ្នឹងអត់បាទស្អាតហើយសក់រៀងវែងអញ្ចឹងទៅដល់អញ្ចឹងទៅមុខយើងសំតាធ្វើបាបឪពុកម្ដាយបាទដើរចោលផ្ទះតួច្រឡើមបាទមិនស្ដាប់ដំបូលមានឪពុកម្ដាយធ្វើអីតាមទំនៀមចិត្តតែលទ្ធផលគឺបរាជ័យបរាជ័យដោយសារអត់មានដំបូលមានពីឪពុកម្ដាយនិងអ្នកចិត្តខាងដែលដំបូលមានល្អល្អយើងមិនស្ដាប់ពេលហ្នឹងចូលប្រឡូកក្នុងសិល្បៈបរាបានកម្រៃពីសិល្បៈបរារៀនតទៀតឈប់ទេបាទខ្ញុំរៀនរហូតដល់ពេលដែលពួកខ្ញុំចប់បាទវិជ្ជាបណ្ឌិតនៅក្នុងឆ្នាំ1999លុយប្រាក់ឧបត្ថម្ភជីវភាពរៀនលុយខ្លួនបងអ្នករមកឬមិនបាទខ្ញុំនិយាយថាសេដ្ឋកិច្ចធ្លាក់តែឆ្នាំ9ផ្លាយមកថាធ្លាក់បាទពេលដែលធ្លាក់ហ្នឹងគឺចាប់ផ្ដើមយើងចេញមកគឺថាដូចគេហៅថាសង្គ្រាមដូចសង្គ្រាមនៅក្នុងរឿងចិនគុណគុណចិនអញ្ចឹងណាយើងហាត់វិជ្ជាគុណបានចូលកម្រិតហើយចូលចាប់ផ្ដើមប្រកួតប្រជែងគឺយើងបកោប្រមូលថវិកាគឺគុណគងខ្លួនឯងផងជួយដល់បងប្អូនផងចា៎នេះជាកូនច្បងបាទយើងជាកូនច្បងផងបានលោកប្រុសក្មេងបាទបាទដល់អញ្ចឹងទៅហើយបងប្អូនក៏គាត់ចាប់ផ្ដើមនៅតូចតូចហើយក៏គាត់ចាប់ផ្ដើមបកការរកស៊ីបានក្រាន់បើរហូតមកដល់ពេលនេះទៅហើយសិល្បៈហ្នឹងក៏យើងនៅតែចេះតែជាប់ចឹងរហូតទៅចា៎បាទចា៎នៅក្នុងចំណោម8អ្នកហ្នឹងបងចូលសិល្បៈតម្នាក់ឯងឬក៏មានបងប្អូនចូលដែរមានតែខ្ញុំម្នាក់ទេបើក្រៅពីនោះសិស្សម្នាក់ចំនួនអ្នករកស៊ីចាក៏អត់ចូលចិត្តចូលប្រឡូកទេណាបាទអត់ទេហើយក៏គាត់ស្អាតស្អាតដូចបងគាត់ផែផែខ្ញុំដែរផែផែដែរបាទបើបងប្អូនស្រីទី4ខ្ញុំគាត់ច្រៀងព្រោះកាលគាត់នៅក្មេងនោះគាត់ប្រឡងនៅទូតជាតិកម្ពុជាគាត់ជាប់ចំណាត់ថ្នាក់លេខ3ដែរបាទបងប្អូនស្រីពេជ្ឈដានោះពេជ្ឈដាមែនក៏ពេជ្ឈដានោះគាត់ជាប់លេខ1បងស្រីខ្ញុំជាប់លេខ3ប្រឡងនៅទូតជាតិកម្ពុជាចាពេលប្រឡងហ្នឹងខ្ញុំក៏ត្រូវទៅប្រឡងដែរក៏មិនតែប៉ាក៏អត់ឲ្យទៅបាទចាខ្ញុំអីជាប់វល់ជុំគ្នាណាបងស្រីខ្ញុំប៉ាអត់ឲ្យទៅដែរតែខ្ញុំលួចជូនទៅគាត់សំណាងគាត់មានបងប្រុសជូនទៅបើខ្ញុំស្មោះអត់មានបងតែអញ្ចឹងទៅយើងបងគេ
មានតែណាជូនទៅខាំងរហូតហើយដូចសំឡេងគាត់ដល់ឥឡូវគាត់មានកូន2 3ហើយសំឡេងគាត់គេបាទស្ដាប់ពេលខ្លះដូចមានទឹកដមគាត់អត់មានគ្រូបង្រៀនអត់មានអីផងណាបើមានគ្រូគាត់ជួយជំរុញថែមទៀតគាត់ល្អចារៀនតាមឌីសតាមកសែតបត់ពីដើមណាចារៀនតាមអ្នកគ្រូរស់ស្រីសុភាគាត់ដូចខ្ញុំមនុស្សប្រុសយើងប្រែប្រួលលឿនតែបើស្រីដូចអត់សូវប្រែមិនសំឡេងបងប្រុសដូចខ្ញុំកាលមុនខ្ញុំសំឡេងព្រោះបងបាទអស់បាទរាយខ្លាំងទៅលោកគ្រូហើយទៀតចឹងដូចខ្ញុំថាអញ្ចឹងពេលយើងជារៀងរាល់ល្ងាចពេលហាត់ប្រាណអត់សូវយើងជាទៅរកកន្លែងបាទវឹកហាត់ពងកបាទបាទដល់អញ្ចឹងទៅការដែលយើងប្រើច្រើនវាអាចអលៀកបាទអលៀកផ្លាស់ដូរអលៀកបំពង់សំឡេងមិនមែនអលៀកបំពង់កហើយម្យ៉ាងអូមថាបើយើងស្រឡាញ់គ្នាខាងស្រីគេអត់ស្អីនិយាយបាទខាងប្រុសនិយាយច្រើនហ្នឹងខ្ញុំបីលួងគេប៉ុន្តែដល់ពេលសំឡេងវាបែកបាទដល់ពេលខ្ញុំសង្កេតមើលដល់ពេលផុតពីហ្នឹងហើយពេលបានកូនមួយកូនពីរខាងស្រីនិយាយច្រើនវិញមិនដឹងមិនគ្រប់មិញខ្ញុំឆ្ងល់ហើយកតាធម្មជាតិហើយខាងប្រុសខាងចាប់ដើមស្ងប់ហ្នឹងស្ងាត់ហើយពេលដែលចូលផ្ទះជួនស្ងាត់ជ្រៀបបងអរេចេមកខាងប្រុសមុនដំបូង2 0ដល់100ពី200ចាពី100មកដល់0វិញដល់ពេលខាងនារីគាត់ពីដំបងដូចមិនសូវឯងចាតែបងនិយាយចឹងដល់ពេលពីសោនទៅឡើងដល់100និយាយច្រើនអើយថ្ងៃមុនខ្ញុំទៅក្នុងបន្ទប់ទឹកអង្គុយសើចម្នាក់ឯងបាទអង្គុយសើចនៅចូលទៅដល់សុំគេបាត់ជើងតូចហើយបន្ទប់ទឹកវាដូចជាមិនសូវស្អាតប្រមាណនេះចាតែមានឃ្លាគេទៅសេះក្នុងនោះគេថាកាលចូលធ្វើការដំបងហៅចែណាដល់ញ៉ែបានទៅហៅអូនណាដល់ពេលបានកូនមួយហៅមីហៅមឹងតែហ្មងខាងនារីបាទខាងនារីគេសរសេរអញ្ចឹងចាចាមកឃ្លានឹងល្អណាស់តើគាំងប្រុសគួរតែកាត់បន្ថយកន្លែងហ្នឹងអត់ល្អណាចាកុំអាមីមឹងអីហ្នឹងបាទអានោះនារីភេទផងបាទខ្លាចក្មេងគាត់ស្ដាប់ឮអាក្រក់ដែរណាចាចាគេលោកគាត់ចេះជាគំរូអាក្រក់សម្រាប់កូនបាទចាអរគុណច្រើនបងដែលបានផ្ដល់កិត្តិយសឲ្យនឹងផ្ដល់ភាពរីករាយចានៅក្នុងកម្មវិធីបាទខ្ញុំលឺតែឲ្យតែលឺថាម៉ោងហ្នឹងសប្បាយដឹងចង់ដឹងជួបបងប្អូនយើងចាស់ចាស់ប៉ុន្តែមកដល់អត់ឃើញប្រុសក្មេងវិញក្មេងជាងគេមកដល់ជួបខាង operator សត្វថ្មីបើធ្លាប់ជួបតនៅសុភ័ង្គអត់ដែរជួបនៅនេះលើកទី1ផែសង្ឃឹមថាជួបបន្តបន្តទៀតហ្នឹងបាទឥឡូវនេះបងរវល់ច្រើនទេតទៅនឹងការថតរឿងបាទឥឡូវនេះយើងឃើញរវល់ច្រើនមែនទែនតទៅនឹងដូចថាក្រសួងព័ត៌មាននិងរាជរដ្ឋាភិបាលតម្រូវឲ្យស្ថានីយ៍តាមទូរទស្សន៍នីមួយៗនៅម៉ោងមាសហ្នឹងចាក់រឿងខ្មែររបស់យើងចាក់រឿងខ្មែរត្រូវដល់អញ្ចឹងការផលិតរឿងគឺមានជាប្រចាំហើយគ្រប់ស្ថានីយ៍ធ្វើការប្រកួតប្រជែងនេះបើសិនគ្មានរាជរដ្ឋាភិបាលនឹងលោកនឹងមានវិធានការក្នុងការຈັດការដល់អញ្ចឹងហើយការផលិតនឹងវាចេះតែមានបន្តរហូតហើយការគ្រប់គ្រងរបស់បងប្អូនខ្មែរយើងក៏គ្រប់គ្រងកាន់ខ្លាំងឡើងមកមើលខ្មែរច្រើនហើយអ្វីដែលពិសេសខ្ញុំសូមកោតសរសើរឃើញផលិតករក៏ដូចជាតាមស្ថានីយ៍មានការប្រកួតប្រជែងគ្នាហើយផលិតករក៏មានការប្រកួតប្រជែងទោះបីថាវិការយើងមានកម្រិតយើងសូមសរសើរផលិតករដែលគាត់មានថាវិការមានកម្រិតប៉ុន្តែគាត់ខំបង្កើនគុណភាពដល់ការបង្កើនគុណភាពនឹងហើយដែលធ្វើឲ្យសិល្បៈក៏សិល្បៈការនីរបស់យើងនឹងក៏ខំប្រឹងបង្កើនគុណភាពដែរពីព្រោះថាមានការជ្រៀតចូលប្រកួតប្រជែងគ្នារវាងអ្នកដឹកនាំទាំងជនជាតិវៀតណាមទាំងជនជាតិថៃ
ចា៎អញ្ចឹងហើយអ្នកដឹកនាំពួកគាត់ចូលមកបើយើងសំដាយមិនកើតយើងខ្មាស់ពួកគាត់ចា៎បាទអញ្ចឹងហើយម្នាក់ខំប្រឹងបង្កើនសមត្ថភាពហើយទៅទៀតទៅបើសិនជាការសហការបានល្អនឹងមានការចូលរួមសហការរវាងទូបរទេសនិងទូខ្មែរយើងទៀតបាទដោយខ្ញុំកាលមុនទូទាស់ជាតិកម្ពុជាសហការជាមួយនឹងម៉ាឡេ HVD គឺយើងមានទូខ្មែរយើងសហការជាមួយនឹងទូម៉ាឡេហើយអ្នកដឹកនាំជនជាតិចិនអញ្ចឹងទៅយើងទៀមទាឲ្យសិល្បកររបស់យើងនឹងបង្កើននូវគុណភាពទាំងចំណេះដឹងទាំងភាសាទាំងកាយវិការអត្តចរិតពីព្រោះជួនយើងមានគុណភាពមែនប៉ុន្តែអត្តចរិតនិងវិន័យរបស់យើងមិនបានក៏យើងបរាជ័យដែរក៏បរាជ័យដែរពិសេសរឿងវិន័យរឿងពេលវេលានោះគឺជាកត្តាសំខាន់ជាមួយនឹងការងារធ្វើការហើយទោះបីអ្នកខ្លះគាត់យើងគាត់លើកលេសថាចរាចរស្ទើរឬមួយក៏មានបញ្ហានៅផ្ទះប៉ុន្តែយើងទទួលការងារហើយហើយអ្នកដែលគេរងចាំការងារពីយើងក៏គេត្រូវការពេលកំណត់ណាមួយហើយគេធ្វើបន្តជាមួយនឹងអ្នកផ្សេងក៏ត្រូវការពេលកំណត់ណាមួយអានេះយើងនិយាយនៅផ្លូវកណ្ដាលទាំងអស់គ្នាយើងពិព្រោះឃើញជួបបញ្ហាច្រើនតាក់ទងជាមួយនឹងសិល្បៈកសិបការនេះទាំងផ្លូវកាយនិងផ្លូវចិត្តហើយនឹងសំខាន់នោះគឺផ្លូវថាវិការទៀតផ្លូវថាវិការខាងខាងផ្លូវបាទរឿងផ្លូវមួយទៀតយើងក៏អាចនិយាយថា3ផ្លូវហ្នឹងបាទបាទគាត់ផ្លូវមួយទៀតហ្នឹងយើងបើកវងកញ្ចក់ដល់ពេលចាស់ទៅពិបាកបន្តិចអាយវាអាយវាបងម៉េងបាទអាយវាបាទថ្ងៃនេះ1ម៉ោងគឺសោយពេញរហូតចាជួយហ្មងទៀមជួយជួយប្រិមិត្តបាទអីផលិតផលឥឡូវមានច្រើនយើងជួយជួយបាទពេលខ្លះយើងសោយយើងតុបបាទខ្ញុំពេលខ្លះបើសោយច្រើននេះតុបចេះតែចេះបងសន្ទៈបោះបងទៅថ្ងៃខាងមុខតទៅទៀតមានចង់ធ្វើខ្លួនឲ្យคลายទៅជាមួយរឿងទៀតជាផលិតករអីផ្សេងទៀតទេឬក៏ធ្វើមកសម្ដែងហ្នឹងបើដូចខ្ញុំបើកមកកញ្ចក់ពីមុនមិញហ្នឹងអញ្ចឹងបាទខ្ញុំប៉ុន្តែខ្ញុំមិនទាន់បានបញ្ជាក់ថាកាលពីមុនខ្ញុំបានធ្វើខ្ញុំទៅសុប្រាំងហ្នឹងគឺខ្ញុំបាននាំទៅសុប្រាំងហ្នឹងគឺនាំសិល្បករសិល្បករនេះទៅសម្ដែងនៅទីនោះបាទដល់អញ្ចឹងហើយយើងស្គាល់ពីអ្វីដែលបញ្ហាដែលកើតឡើងតាក់ទងជាមួយនឹងសិល្បករសិល្បករនេះហើយនឹងការផលិតនៅក្នុងរឿងភាគនៅក្នុងស្ថានីយ៍ទូទស្សន៍ក៏យើងធ្លាប់ធ្វើរឿងខ្លែងដាច់ខ្សែបាទផលិតឲ្យCTN បងជាផលិតករបាទខ្ញុំផលិតករសហការ3នាក់បាទកាលនោះខ្ញុំសហការ3នាក់ជាមួយលោកព្រំច័ន្ទបូរ៉ាគាត់ជាកាមេរ៉ាម៉ាន់បាទលោកសុកសុធុនជាអ្នកដឹកនាំរឿងបាទហើយខ្ញុំជាអ្នកចាត់ការទូទៅបាទនាំតួនាំអីហើយរឿងម្ដុំទៀតរឿងដុំគឺរឿងខ្មោចនាងតៃបាទខ្មោចនាងតៃហើយកាលនោះខ្ញុំបែបកំប្លែងបាទចា៎ហើយមួយទៀតប្រពន្ធប៉ាសងសាកូនឃើញចុងក្រោយមានសំណើចល្អណាពីព្រោះតាក់តងជាមួយនឹងភាពយល់ច្រឡំហើយស្នេហាមិនមើលវ័យអីផ្សេងផ្សេងតាក់តងនឹងក្នុងសាច់រឿងហ្នឹងហើយខ្ញុំបានសហការហើយខ្ញុំបានឃើញមានទាំងផលវិជ្ជមាននិងអវិជ្ជមានច្រើននៅក្នុងការផលិតខ្សែភាពយន្តអញ្ចឹងហើយបើសម្រាប់ខ្ញុំបកមកចម្លើយជាមួយនឹងពួកក្មេងវិញថាសំនៅជាអ្នកសំដែងបាទចូលរួមសំដែងរហូតដល់ទោះតាទៅជីតាជីទួតជីទួតអីក៏នៅតែសំដែងដែរបើសិនជាមានការគ្រប់គ្រងពេកណាស់លំបាកតាក់ទងនឹងការដឹកនាំមនុស្សនោះបាទត្រង់កន្លែងហ្នឹងគឺយើងនៅមានកម្រិតក្នុងការទៅជែកគ្នាក្នុងការស្វែងយល់ពីវិន័យក្នុងការផលិតដោយសារទី1យើងមិនបន្ទោសពួកគាត់ទេតាក់ទងជាមួយនឹងថវិការបស់យើងនៅមានកម្រិតបើសិនជាយើងដូចហូលីវូដដូចអីចឹងទៅឬមួយក៏បានមិនបាច់យើងដល់ការសម័យដល់នោះទេត្រឹមប្រទេសថៃឬក៏
នៅវៀតណាមឥឡូវក៏គេមានការបង់តម្លៃខ្ពស់ដែរសម្រាប់តួបាទសម្រាប់តួបើប្រៀបជាមួយនឹងយើងចា៎ហើយនោះដោយសារខ្ញុំគិតទៅបន្ទោសខាងស្ថានីយ៍ក៏មិនបានបន្ទោសខាងណាក៏មិនបានដោយសារយើងប្រជាជនរបស់យើងនៅចំនួនតិចបាទអញ្ចឹងការគ្រប់គ្រងក៏មានកម្រិតដែរដោយសារបើសិនជាប្រជាជនយើងមានដូចប្រទេសថៃឬក៏ប្រទេសវៀតណាមអញ្ចឹងការគ្រប់គ្រងក៏មានច្រើនហើយអញ្ចឹងកម្រៃយើងក៏បានច្រើនដែរកម្រិតត្រូវបាទទីផ្សារក៏ធំទីផ្សារយើងកម្រិតបាទចាទីផ្សារយើងក៏ខុសគេជាមួយគេដែរបាទត្រូវយើងប្រជាជនតិចតែ14លានអ្នកផ្លាយបាទឥឡូវចូល15ហើយ15បាទហើយនោះ70 80លានហើយធម្មតាសរុបទាំងកូនលោកប្រុសក្មេងចុងក្រោយកំឡោះនោះនៅកំឡោះឆ្លាតយល់ហើយឲ្យស្បាត់ទៅផ្ទៃជាងនេះឲ្យស្បាត់បាទចាអរគុណច្រើនចំពោះបងប្រុសដែលផ្ដល់នៅអ្វីល្អល្អចាហើយនឹងបទពិសោធន៍ចាជាទូទៅកន្លែងណាក៏ជាសាលារៀនរបស់យើងដែរចាសូមឲ្យតែប្រិមិត្តស្ដាប់ហើយនឹងបងប្អូនដែលគាត់ស្រឡាញ់សិល្បៈពេលដែលគាត់ស្ដាប់កម្មវិធីរបស់យើងខ្ញុំទៅគាត់ថាអូបងជាសំណាងក៏ជាគ្រូម្នាក់ដែរចារាល់ការសម្ដែងរាល់ការអ្វីដែលគាត់និយាយមកតាក់ទងនឹងការសម្ដែងនឹងគ្រប់ពេលវេលាចានៃការចូលសិល្បៈដើម្បីទទួលបាននូវភាពជោគជ័យចាអញ្ចឹងគាត់ហាត់រៀនណាចាបើគាត់ស្រឡាញ់ចាឥឡូវឃើញបងប្អូនគាត់មានការកែប្រែច្រើនគឺបងប្អូនខ្លះគាត់មានការរវល់បងប្អូនខ្លះគាត់ស្រឡាញ់សិល្បៈប៉ុន្តែគាត់នៅកំពុងសិក្សាដូចចាគាត់ឆ្លៀតគាត់ឆ្លៀតពេលបាទចាចាដូចបងសំណាងឆ្លៀតដែរណាបាទព្រោះថារវល់ការងារពេទ្យផងហើយការងារសំដែងទៀតឆ្លៀតគ្រប់កន្លែងបាទបើយើងមិនឆ្លៀតទេមកហៅថាដូចត្រីរស់ឆ្លៀតពងចាត្រីងៀតឆ្លៀតពងបាទមកត្រីងៀតឆ្លៀតពងបាទតាមមើលទៅពងរយសោះអត់បានទេមានប៉ុណ្ណេះមិនអីខ្ញុំខ្លាចអាស័យបាទតែស្ៀតដោះតពាំងនេះអាស័យគេកាប់ធ្វើក្បូនដោះតពាំងកើតនេះហ្នឹងហើយចានឹងសួររិនសវេតហើយនឹងកាត់សគីមបាត់ហ្នឹងបាទចាអរគុណច្រើនដែលបងប្រុសផ្ដល់បងប្រុសផ្ដល់ពេលវេលាចាចូលរួមហើយពេលវេលារបស់យើងក៏បានមកដល់ទីបញ្ចប់បងមានពាក្យពេចន៍អ្វីចាជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់របស់យើងក៏ដូចជាបងប្អូនដែលគាត់ស្រឡាញ់វិថីសិល្បៈចាបាទសូមអរគុណចំពោះពិធីករទាំងពីរនាក់ហើយពិសេសអរគុណប្រុសក្មេងណាបាទសូមទឹកតិចសិនមែនអត់អីនេះរៀលរៀលបងរៀលបាទរៀលរៀលអញ្ចឹងបានថាបើមិនព្រោះយើងធម្មជាតិយើងទទួលយើងស្អល់កកហើយយើងឡៃតែចាំតាអត់ទេខ្ញុំទៅមុខទៅមុខទៅគិតទៅដល់អរគុណចំពោះ FA ផងដែលបានតែងតែអញ្ជើញខ្ញុំចូលរួមទាំងផ្នែកសុខភាពទាំងផ្នែកការងារសង្គមតាក់ទងជាមួយនឹងបងប្អូនដែលបានស្ម័គ្រចិត្តហើយខ្ញុំបានសម្ភាសច្រើនតាក់ទងជាមួយនឹងបទពិសោធន៍ហើយខ្ញុំក៏នៅតែគ្រប់គ្រងនឹងការផ្សព្វផ្សាយរបស់ FA គឺគាត់តែងតែផ្ដល់នូវចំណេះដឹងព័ត៌មានបាទច្រើនច្រើនតាក់ទងជាមួយនឹងបងប្អូនដែលចង់ស្វែងយល់បាទបងប្អូនដែលចង់រៀបចំជីវិតទៅរកភាពជោគជ័យបាទបាទអញ្ចឹងហើយគឺទាំងការស្ដាប់ទាំងការអានគឺជាបច្ច័យមួយដ៏ល្អសម្រាប់យើងជាយុវវ័យសម្រាប់យើងទាំងអស់គ្នាមិនមែនថាយុវវ័យយើងទាំងអស់គ្នាអញ្ចឹងសូមឲ្យRFV ទទួលបានជោគជ័យហើយនឹងបុគ្គលិកទាំងអស់មានសុខភាពល្អបកទៅដល់សិល្បករសិល្បការនីវិញសូមឲ្យបងប្អូន
នៅពេលអនាគតដ៏ខ្លីសូមឲ្យទទួលបានប្រាក់កម្រៃដ៏ច្រើនហើយនឹងឲ្យស្ថានីយ៍នីមួយនីមួយទទួលបានជោគជ័យក្នុងការផលិតរឿងភាគខ្មែររបស់យើងហើយសូមឲ្យពុកម៉ែបងប្អូនអស់លោកលោកស្រីដែលគាំទ្រដល់វិស័យសិល្បៈក៏ដូចជា RV សូមឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយចាអរគុណបងដូចគ្នាជូនពរសូមឲ្យបងទទួលបាននូវសុខភាពល្អចាហើយទទួលបាននូវភាពជោគជ័យគ្រប់ភារកិច្ចដែលបងប្អូនប្រាថ្នាចាជាពិសេសគឺក្នុងវិស័យសិល្បៈចាហើយមួយទៀតគឺសុខភាពនឹងសំខាន់តែម្ដងចាអរគុណចំពោះប្រិយមិត្តអ្នកស្ដាប់ FE ទាំងអស់គ្នាចាសូមឲ្យសំណាងល្អសុខភាពល្អពេលនេះនឹងខ្ញុំមនីជាតាខ្ញុំបាទប្រុសក្មេងខ្ញុំបាទជាសំណាងសូមអរគុណសូមជម្រាបលា RFI FF